ធនាគារសថាបនាបានដាក់ឲ្យដំណើរការជាផ្លូវការនៅកិច្ចសហប្រតិបត្តិការជាផ្នែកហិរញ្ញវត្ថុជាមួយនឹងធនាគារ True អាជាតិគឺក្រុមហ៊ុន TrueMoney ដោយបានផ្តល់ជូនអតិថិជននូវការផ្ទេរប្រាក់កាន់តែងាយស្រួលចារហ័សទាន់ចិត្តនិងមានសុវត្ថិភាពខ្ពស់រវាងគណនីនៅធនាគារសថាបនានិង Wallet របស់ TrueMoney តាមរយៈកម្មវិធី Sathapana Mobile និង TrueMoney App ក៏ដូចជាការបង់នៅឥណទានបានកាន់តែងាយស្រួលរបស់អតិថិជនធនាគារសថាបនាតាមភ្នាក់ងារទាំងអស់របស់ TrueMoney នៅទូទាំងប្រទេស កិច្ចសហប្រតិបត្តិការជាដៃគូបានធ្វើឡើងនារសៀលថ្ងៃទី15ខែកក្កដាឆ្នាំ2019លោកលឹមអូនប្រធាននាយកប្រតិបត្តិធនាគារសថាបនាបានមានប្រសាសន៍ថាយើងមានសេចក្តីសោមនស្សរីករាយជាខ្លាំងដែលចាប់ពីពេលនេះតទៅគឺអតិថិជនទាំងអស់អាចផ្ទេរប្រាក់ពីគណនីនៅធនាគារសថាបនាទៅកាន់ Wallet របស់អតិថិជន TrueMoney បានដោយងាយស្រួលនិងរលូនជាមួយគ្នានោះដែរអតិថិជនរបស់ធនាគារសថាបនាក៏អាចបង់នៅប្រាក់កម្ចីរបស់ខ្លួនដោយគ្រាន់ តែធ្វើការផ្ទេរប្រាក់ពី អគ្គនាយកស្ដីទីរបស់ TrueMoney បានលើកឡើងថាដើម្បីអបអរសាទរនៃកិច្ចសហប្រតិបត្តិការភាពជាដៃគូនេះអតិថិជននឹងទទួលបាននូវការផ្ដល់ជូនពិសេសសម្រាប់ថ្លៃសេវាកម្មផ្ទេរប្រាក់ពីស្ថាបនាមូបាយទៅ TrueMoney App និងពី TrueMoney App ទៅកាន់ស្ថាបនាមូបាយដោយមិនគិតកម្រៃចាប់ពីថ្ងៃទី15នេះតទៅហើយយើងនឹងសង្ឃឹមថានេះគឺជាការផ្ដល់ជូនដល់តេទីនសម្រាប់អតិថិជនទាំងអស់ធនាគារស្ថាបនាគឺនៅតែខិតខំអភិវឌ្ឍនិងបន្តផ្ដល់ជូនជំ
protein. Chimui to sub dai, Tuniki, Sathapana, Banom, no, Seva Cam, Heran Vato, Dotum, no, Rakrun, Tam, Raja, Sathapana, Mobile, Dal Atitichun, Hai Lerni, Tuning Million Cafe, Dotun, Tam, Raja, True Money App, Bun Time Team.